មេឃុំគណៈបកសិទ្ធិមនុស្សគឺលោកប៊ុតសរុតមកពីឃុំរិស័យស្រុកស្រុកពីមចោខេត្តព្រៃវែងបានចាប់ផ្ដើមបំពេញទស្សនកិច្ចសិក្សារបស់លោកជាប្រវត្តិសាស្ត្រមួយខែនៅក្នុងប្រទេសអាមេរិកនៅក្រោយពីត្រូវបានជាប់ឆ្នោតកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2012លោកប៊ុតសរុតផ្ដល់កិច្ចសម្ភាសន៍តាមរយៈប្រព័ន្ធ Skype ពីទីក្រុងសៀអាតលរដ្ឋវ៉ាស៊ីនតោនជាមួយខ្ញុំបាទខេមរ៉ានៃ ការអភិវឌ្ឍរបបប្រជាធិបតេយ្យតើនៅសហរដ្ឋអាមេរិកគេអភិវឌ្ឍភូមិឃុំរបៀបយ៉ាងម៉េចដើម្បីពំនាំនឹងការរីកចម្រើនរបស់សហរដ្ឋអាមេរិកយកទៅអនុវត្តនៅស្រុកខ្មែរយើងឲ្យបានរបៀបរបបនឹងមាន ការលូតលាស់រីកចម្រើនដោយស្រុកអាមេរិកចឹងដែរបាទតើលោកនឹងជម្រាបគេអំពីរឿងអ្វីខ្លះឬក៏សុំឲ្យមានជំនួយគ្រប់គ្រងយ៉ាងម៉េចខ្លះនៅពេលដែលលោកជួបជាមួយនឹងដូចជាសហគមន៍ខ្មែរក្តីឬក៏មន្ត្រីនៅក្នុងសហរដ្ឋអាមេរិកក្តីនោះបាទខ្ញុំមានគោលបំណងមកនេះគឺដើម្បី សុំជំនួយខ្លះដែរពីដើម្បីយកទៅអនុវត្តយកទៅអភិវឌ្ឍនៅឃុំយើងនៅខាងស្រុកខ្មែរព្រោះថានៅស្រុកខ្មែរយើងវាមានការក្រលំបាកខ្វះខាតច្រើនដូច្នេះយើងខ្ញុំបានមកដើម្បីសុំ ផ្ដល់យោបល់និងសុំចំណងមិត្តភាពរវាងសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកនិងប្រជាពលរដ្ឋខ្មែរដែលមានការខ្វះខាតដើម្បីផ្ដល់ថវិកាខ្លះយកទៅអភិវឌ្ឍនៅឃុំយើងនៅខាងប្រទេសខ្មែរបាទ បាទខ្ញុំសូមអរគុណបាទលោកមេឃុំខ្ញុំចង់ដឹងថានៅពេលដែលលោកអញ្ជើញមកដល់តើទីមួយចង់ដឹងថាតើលោកឃើញអ្វីដែលប្លែកហើយទី2ទៀតលោកមានប្រសាសន៍ពីការអភិវឌ្ឍនោះតើអភិវឌ្ឍអ្វីខ្លះដែលលោកសម្ដៅទៅលើការអភិវឌ្ឍនោះបាទនៅក្នុងឃុំរបស់លោកដែលបានឈ្នះនោះបាទបាទខ្ញុំមកដល់សហរដ្ឋអាមេរិកពេលយប់ហើយក៏ប៉ុន្តែខ្ញុំឃើញការរីកចម្រើនរបស់សហរដ្ឋអាមេរិកគឺខុសប្លែកនឹងនៅស្រុកខ្មែរគឺ ឆ្ងាយនេះឆ្ងាយមែនតើដោយមេឃនឹងដីព្រោះថាមកដល់សហរដ្ឋអាមេរិកខ្ញុំឃើញទិដ្ឋភាពនៅពេលយប់គឺថានៅក្នុងទីក្រុងវ៉ាស៊ីនតោនដែលខ្ញុំចុះពីយួនហោះមកនេះខ្ញុំឃើញទិដ្ឋភាពទាំងឡាយ ដូចជាទីក្រុងដូចជាផ្លូវខ្នល់ដូចជាកន្លែងដាក់ចតសម្ចតរថយន្តគឺថាមានច្រើនជាន់ហើយផ្លូវខ្វាត់ខ្វែងចំណែកទីភ្លើងមើលទៅជិតមើលទៅទីឆ្ងាយគឺឃើញភ្លើងគ្រប់ ទីកន្លែងទាំងអស់មិនដូចស្រុកខ្មែរយើងគឺថាចេញតែពីទីក្រុងទីប្រជុំជួនតិចទៅគឺស្ងាត់ជ្រងំងងឹតឈឹងបាទឆ្នេះបាទបាទតើលោកគ្រងនឹងអភិវឌ្ឍយ៉ាងម៉េចខ្លះបើសិនជាលោកអាចធ្វើបាននៅថ្ងៃអនាគតនៅក្នុងឃុំភូមិរបស់លោកនោះបាទបាទតើថ្ងៃអនាគតខ្ញុំសង្ឃឹមថាគណៈបកប្រឆាំងដែលកំពុងតែធ្វើ កំពុងតែដឹកនាំប្រជាពលរដ្ឋកម្ពុជាដែលមានលោកសំរៀងស៊ីនិងលោកកឹមសុខាកំពុងតែដឹកនាំនេះបើឈ្នះឆ្នោតទៅយើងខ្ញុំនឹងអភិវឌ្ឍឲ្យទៅតាមគំរូបែបបទរបស់សង្គមប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកនេះបាទបាទសូមអរគុណលោកមេឃុំប៊ុតសរុត
ឥឡូវលោកកឹមសុខាលោកកំពុងដឹកនាំមេឃុំមកពីប្រទេសកម្ពុជាដើម្បីបំពេញទស្សនកិច្ចសិក្សានៅសហរដ្ឋអាមេរិកនិងប្រទេសផ្សេងៗទៀតតើលោកអាចបញ្ជាក់ពីគោលបំណងត្រួសត្រាសបានទេបាទសូមអញ្ជើញលោកកាលពីបោះឆ្នោតឃុំសង្កាត់ចាំបានឃោសនាថាពេលដែលគណៈបកសិទ្ធិមនុស្សឈ្នះឆ្នោតធ្វើមេឃុំឃុំណាខ្ញុំនឹងយកមេឃុំដើម្បីមកទស្សនកិច្ចសិក្សា នៅប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យក្នុងគោលបំណងដើម្បីយើងចង់កសាងមូលដ្ឋានភូមិឃុំនៅស្រុកខ្មែរទៅតាមប្រទេសបែបប្រជាធិបតេយ្យគឺយើងអត់ចង់ឲ្យនៅកំអែលកុម្មុយនីស្តផ្ដាច់ការនោះបន្តដឹកនាំប្រទេសតទៀតបាទសូមអរគុណលោកកឹមសុខាហើយឥឡូវនេះវិលទៅរកលោកមេឃុំបុត្រសរុតវិញតើមានសារអ្វីជាចុងក្រោយទៅដល់ប្រជាពលរដ្ឋកម្ពុជាឬក៏ឃុំរបស់លោកដែលបានឈ្នះនោះបាទសូមអញ្ជើញ បាទខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលនៅស្រុកអាមេរិកដើម្បីជួយគាំទ្រទៅដល់ប្រជាពលរដ្ឋខ្មែរដែលខ្ញុំរស់នៅគឺឃុំអសីស្រុកស្រុកពីមជ្ឈមណ្ឌលខេត្តព្រៃវែងនេះឲ្យបងប្អូនជួយឧបត្ថម្ភគាំទ្រនិងជួយផ្ដល់នៅ ថាវិការខ្លះដើម្បីយកទៅអភិវឌ្ឍនៅភូមិឃុំរបស់យើងបាទបាទខ្ញុំសូមអរគុណលោកបុត្រសរុទ្ធប្រធានឃុំរិស័យស្រុកនៅស្រុកពីមចោខេត្តព្រៃវែងដែលបានផ្ដល់កិច្ចសម្ភាសតាមប្រព័ន្ធ Skype ជាមួយនឹងខ្ញុំបាទខេមរ៉ាឥឡូវដោយពេលវេលាខ្លីសូមជម្រាបលាលោកតែប៉ុណ្ណេះបាទបាទសូមជម្រាបលាបាទ